ហើយខ្ញុំសូមបញ្ជាក់សារជាថ្មីសូមឲ្យអ្នកច្បាប់ទាំងឡាយពិចារណារួមគ្នាតើគួរមានច្បាប់កំណត់ដើម្បីបញ្ជាក់ព្រោះងាយស្រួលទៅសេប្រវត្តិសាស្ត្រទុកឲ្យក្មេងរៀនមិនចឹងយើងថាធ្វើប្រវត្តិសាស្ត្រយើងប្រើទប់ស្កាត់របបបលែងពុះសាសតាមរយៈការអប់រំមិនចឹងហើយបើតាមរយៈការអប់រំមិនត្រូវទៅសេប្រវត្តិសាស្ត្រយកទៅឲ្យក្មេងរៀនចូលបងមកចំនួនក្មេងកំពុងតែរៀនវាថាមិនមែនទេហើយអានឹងមិនមែនអញ្ចឹងទេព្រោះឥឡូវអ្នកនយោបាយវាអាក្រក់អញ្ចឹងអ្នកនយោបាយនៅស្រុកខ្មែរវាអាក្រក់អញ្ចឹងមានតែវិធីដាក់ច្បាប់ទេហើយនិយាយថានៅកម្ពុជាអត់មានរបបបលៃពុះសាសជាប់ទោសប្រមាណផាកប្រមាណហើយប្រមាណគួរធ្វើឥឡូវប្រគល់ឲ្យរដ្ឋមន្ត្រីយុទ្ធធរខ្ញុំមិនមែននយោរដ្ឋមន្ត្រីទេក៏ប៉ុន្តែខ្ញុំមានសិទ្ធិប្រគល់មើលថាខ្ញុំបពៀនអំណាចរបស់នាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតទេអត់ទេខ្ញុំក្រន់តែជាឪរបស់នាយករដ្ឋមន្ត្រីខ្ញុំវាសុខចិត្តបាទពិចារណាទៅដាក់ទៅអាហ្នឹងបានយើងស្រួលសរសេរប្រវត្តិសាស្ត្រសរសេរប្រវត្តិសាស្ត្រហើយលេងឯងច្បាប់ហ្នឹងជាច្បាប់អង្គការទៅទៀត2ភាគ3បានតែបានកុំឲ្យឡើងមកចេះតកែឡើងមកចេះតកែដាក់ឲ្យច្បាប់អង្គការហ្មងព្រោះយើងត្រូវដាក់ឲ្យទៅជាសភុប្រវត្តិសាស្ត្រអញ្ចឹងទៅជាច្បាប់អង្គការ2ភាគ3ណាកុំឲ្យ50+1វាស្រួលកែលេខឯង2ភាគ3បងហើយកែអត់បានតើហើយណាពីភាគ3ពិបាកមានតែមួយពេលទេកបប្រជាជនឆ្នាំ2008 90អាសនៈពីភាគ3ជាពីភាគ3នៅពេលដែលឯងត្រូវការពីមុនតា50+1 68និង73កើអីក្នុងពេលដែលប្រើប្រព័ន្ធពីភាគ3ពិបាកចង់ខ្លាប់ដល់ទៅពេលកែឲ្យទៅជា50+1បែរជាឯងទទួលអាសនៈ2ភាគ3ទៅវិញនៅទៅចេះចាំឥឡូវយើងតន់មាន2ភាគ3ក្នុងសភាដាក់ច្បាប់នឹងអនុម័តដោយសម្លេង2ភាគ3បានយោជការខ្ញុំថាគួរតែធ្វើហើយដើម្បីកុំឲ្យមនុស្សមួយចំនួនវាទៅចេះចាចាចេះចាចាដាក់ខ្លះនៅសុកសុកហ៊ានកលទុះខ្មែរក្រហមហ៊ាននិយាយពីការលំបាកកំចាត់ប៉ប៉តដល់ទៅចូលទៅបកនយោបាយមួយទៀតឈប់ហ៊ាននិយាយដល់ខ្មែរក្រហមអានឹងវាយ៉ាងម៉េចវាយ៉ាងលឺរលោងងាយស្រួលលាបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីគ្មានដៃយ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានแคมเปญน้ำปอจิตสะอาดเผาจูดบานอยู่